ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព្រមមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាចាក់ដោតណាត្រូវកែលក់ពេជ្រអ្នកនាងបាទដាណាកំពុងតែជិះឡានតាមផ្លូវក៏លេចទៅឃើញក្មេងៗពីរនាក់នេះខំប្រឹងបេះអំពិលទឹកនឹកឃើញកាលពីខ្លួននៅបែឯងកាលពីនៅក្មេងហើយក៏បានរំលឹកអតីតកាលបន្តិចជាមួយនឹងក្មេងៗតែម្ដងទៅបាទប្រិយមិត្តរបស់យើងបើសិនជាយើងនិយាយអំពីដាណាទ្រីបាទប្រិយមិត្តប្រកាសជាបានជ្រាបនិងស្គាល់ជាក់ជាមិនខានទេបាទគឺជាអគ្គបាទនាយិការបស់ក្រុមហ៊ុនបាទ NNP បាទដាណាទ្រីដែលជាម្ចាស់ហាងពេជ្រដែលជាអតីតកាលអ្នកក្រីក្រមកពីតាមខេត្តបាទលោកខោអាវជជុះប៉ុន្តែជាចុងក្រោយដោយសារតែការខិតខំប្រឹងប្រែងហើយភាពស្មោះត្រង់និងស្រឡាញ់ការងារចម្បងរបស់គាត់បានធ្វើឲ្យគាត់ទទួលបាននូវភាពជោគជ័យយ៉ាងខ្លាំងនៅក្នុងឆាកជីវិតរបស់គាត់មួយនេះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ពិតជាចាក់ដោតណាថៅកែលក់មាសពេកបាទអ្នកនាងដាណាកំពុងតែជិះឡានតាមផ្លូវក្រឡេកទៅឃើញក្មេងៗពីរនាក់ហើយបើគាត់ក៏ចោះមកជួយបេះអំពិលទឹកក្មេងៗតែម្ដងអ្នកស្រីដាណាទ្រីប្រិយមិត្តជាច្រើនស្គាល់ហើយបាទដែលបងស្រីជាថៅកែហាងលក់មាសពេកនឹងបាទគឺជាបុគ្គលនៅក្នុងសង្គមមួយរូបបាទដែលមានចិត្តល្អបាទមានទឹកចិត្តសប្បុរសមេត្តានិងតែងតែបានជួយដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួបទុក្ខលំបាកខ្វះខាតក៏ដូចជាមានបញ្ហាផ្សេងផ្សេងនៅក្នុងគ្រួសារផងដែរជាស្ដែងនៅពេលថ្មីៗនេះបងស្រីក៏មានទឹកចិត្តសប្បុរសរូបនេះបានទិញម៉ូតូស្រីទំនើបបាទមួយគ្រឿងជូនដល់អ្នកគ្រូបង្រៀនស្រុកស្រែម្នាក់បាទដើម្បីជួយសម្រួលដល់ការធ្វើដំណើរបាទដើម្បីឲ្យគាត់បានទៅបង្រៀនសិស្សរៀងងាយស្រួលបន្តិចនិងបានទិញបាទកង់មួយគ្រឿងផងដែរបាទជួយដល់កុមារីម្នាក់ដើម្បីទិញបាទដើម្បីជិះទៅសាលាដែលនេះគឺបង្ហាញឲ្យឃើញអំពីទឹកចិត្តដ៏ប្រពៃមិនអាចកាត់ថ្លៃបានរបស់គាត់នោះទេយ៉ាងណាមិញនៅមុននេះបន្តិចបាទយោងទៅតាមគណនីរបស់បងស្រីដែលមានឈ្មោះដាណាទ្រីបានធ្វើការរៀបរាប់ថាកំពុងតែជិះឡានតាមផ្លូវក្រឡេកទៅឃើញក្មេងៗពីរនាក់នេះខំប្រឹងបេះអំពិលទឹកបាទឈោងផងឈោផងបាទបេះមិនបាននឹកឃើញកាលពីអតីតកាលខ្លួនឯងបាទពីក្មេងផងបាទហើយក៏អាណិតផងក៏បកឡានបាទមកជួយបេះវិញគាត់ទៅសប្បាយម្យ៉ាងដែរបើកាលពីនៅក្មេងទម្រាំនឹងបេះបានមួយមួយបើងើយចង់បាក់កព្រោះថាគ្មានលុយទិញបើគេតែបើបេះបានហើយដឹងតែពីឆ្ងាញ់ហ្មងឥឡូវមានលុយទិញគេហើយតែដូចជាមិនសូវឆ្ងាញ់ស្មើនឹងការបើឈោងបេះខ្លួនឯងអញ្ចឹងបើគិតទៅជីវិតតើធ្លាប់ឆ្លងកាត់ទើបដឹងថាវាមានន័យយ៉ាងណាបើអំពើទឹកមួយគួថ្ងៃនេះបាទនឹងធ្វើឲ្យយើងចងចាំមិនភ្លេចថាយើងបាទចាប់ផ្ដើមពីចំណុចណាបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា